ម្ដេចធិបតីហ៊ុនម៉ាណែតហួសចិត្តចំពោះពេលដឹកនាំបាតុកម្មនៅជប៉ុនដែលអំពាវនាវឲ្យរីរោគវិធីសាស្ត្រធ្វើយ៉ាងណាដុតឲ្យសេដ្ឋកិច្ចខ្មែរធ្លាក់ចុះពេលវេលាល្អពេលវេលាជាមួយគ្រុឌខ្ញុំគាត់ចង់ប្រាប់ថាបើទោះជាសេដ្ឋកិច្ចដល់បាទចុះគូវាអត់ប៉ះពាល់ដល់យើងដែរជាអ្នកប្រជាជនធម្មតាក្រីក្រដែរអញ្ចឹងយើងមានបាយសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាសម្ដែងការហួសចិត្តចំពោះបុគ្គលឈ្មោះហៃវ៉ាន់ណាដែលជាមេដឹកនាំបាតកម្មនៅប្រទេសជប៉ុនដែលប្រឹងអំពាវនាវឲ្យក្រុមរបស់ពួកគេនៅកម្ពុជារកវិធីសាស្ត្រធ្វើយ៉ាងណាឲ្យសេដ្ឋកិច្ចកម្ពុជាដាំក្បាលចុះឆ្លើយតបនឹងការហួសចិត្តក្រោយបានលើសារសម្លេងរបស់បុគ្គលឈ្មោះហៃវ៉ាន់ណាខាងលើនេះសម្ដេចធិបតីហ៊ុនម៉ាណែតបានលើកឡើងថាខ្ញុំហួសចិត្តពេលបានស្ដាប់សាររបស់បុគ្គលឈ្មោះហៃវ៉ាន់ណាមេដឹកនាំបាតកម្មនៅប្រទេសជប៉ុនព្រោះថាបុគ្គលនេះមិនខ្លាចយកឆ្នាំងបាយរបស់ប្រជាពលរដ្ឋខ្មែររាប់លាននាក់នៅក្នុងប្រទេសវាយបំបែកចោលដើម្បីសម្រេចបាននូវមហិច្ឆតានយោបាយរបស់ពួកគេក្នុងការផ្ដួលរំលំរាជរដ្ឋាភិបាលសម្ដេចធិបតីបញ្ជាក់ទៀតថាប្រសិនបើសេដ្ឋកិច្ចកម្ពុជាធ្លាក់ចុះនោះនឹងអាចធ្វើឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋខ្មែរមិនតែប៉ុណ្ណោះបុគ្គលនេះខំប្រឹងអំពាវនាវឲ្យក្រុមគេនៅក្នុងប្រទេសរិះរងវិធីសាស្ត្រធ្វើយ៉ាងណាដុតដល់សេដ្ឋកិច្ចកម្ពុជាធ្លាក់ក្បាលចុះកាន់តែយូរកាន់តែល្អបុគ្គលហៃវណ្ណានិយាយថាប្រសិនបើសេដ្ឋកិច្ចខ្មែរធ្លាក់ចុះគឺមិនបានធ្វើឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋខ្មែរនោះទេដោយសម្ដេចធិបតីបានបញ្ជាក់ថាប្រហែលជាសម្ដៅទៅលើគ្រួសាររបស់បុគ្គលហៃវណ្ណាព្រោះក្រុមគ្រួសារគាត់ផ្ទាល់គឺកំពុងរស់នៅប្រទេសជប៉ុនហេតុដូចនេះប្រសិនបើសេដ្ឋកិច្ចខ្មែរធ្លាក់ចុះមែននោះប្រកាសជាមិនប៉ះពាល់នឹងក្រុមគ្រួសារបុគ្គលនេះទេគណៈដែលសម្ដេចធិបតីចោទសួរវិញថាតើប៉ះពាល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋខ្មែររាប់លាននាក់ដែលកំពុងរស់នៅក្នុងប្រទេសកម្ពុជាដែរឬទេសម្ដេចធិបតីនាយករដ្ឋមន្ត្រីគូបញ្ជាក់ថាប្រជាពលរដ្ឋខ្មែរទាំងអស់អាចស្ដាប់នូវសារសម្លេងរបស់បុគ្គលហៃវណ្ណាហើយពិចារណាជាពិសេសអ្នកដែលកំពុងរស់នៅក្នុងប្រទេសកម្ពុជាហើយព្រឹត្តិការណ៍នឹងបន្តរស់រវើករហូតទៅដល់សំបីតាជនជាតិខ្មែរយើងរស់នៅបរទេសកូលេហ៊ីនតលីងសុខខ្មែរបរទេសកូលេហ៊ីនតលីងសុខខ្មែរក្រុមហ៊ុនធំធំកូលេហ៊ីនឲ្យបុគ្គលិកគេទៅត្រួតពិនិត្យរបស់ក្រុមហ៊ុនណាមានសុខខ្មែរអញ្ចឹងសេដ្ឋកិច្ចខ្មែរនឹងដាំក្បាលចុះក្រោមពេលវេលាល្អពេលវេលាជាមួយគ្រុឌ